តាបតាបមេឃតាបមេឃតាបមេឃខ្នៅមុនដំបូងយើងត្រូវមានមេឃពូជគេចិត្តទេម៉ាមេឃពូជយើងចិត្តវាបែបនេះបាទអឺជើងតម្រោបដោះក្របមេឃពូជឯជើងតម្រោបដោះក្របហ្នឹងហើយអានេះយើងចិត្តវាលក្ខណៈបែបនេះនេះគឺមេឃពូជខ្នៅដែលយើងត្រូវការយកពូជដាំបែបនេះចានេះអាកន្លែងនេះយើងខ្វៀលវាបន្តិចចេះណាដើម្បីឲ្យវាកាត់អាកន្លែងវាយកទឹកទៅចាំមេឃដើម្បីឲ្យវាឆាប់ជាប់ហ្នឹងហើយដល់ពេលតយើងតាពីអញ្ចែតាពីអញ្ចែណាយើងវាស់វាឲ្យមករួចហើយយើងចិតសបកខាងក្រោមដូចគ្នាបាទចិតអញ្ចែណាតចិតចាត់វាប្រវែងគ្នាអូខេញ៉ាផកក្រោមណាផកក្រោមអានេះណាឃើញទេវាមានស្នាមបែបនេះដូចគ្នាឲ្យវាប៉ុនគ្នាអញ្ចឹងណាស្នាមដូចអានេះអញ្ចឹងអាអូខេហើយយើងយកវាមកដាក់ឲ្យជាប់គ្នាបាទដាក់តម្រូវកន្លែងដែលយើងជាវាហ្នឹងបាទអញ្ចឹងណាឃើញណាអាអូខេយ៉ាអស់ stop សិនអាមើលស្នាមវាឲ្យវាស៊ីគ្នាបាទនេះវារៀងពុះជាងបន្តិចយើងសម្រួលវាទៅអូខេតាវាហើយយើងរោស្គុតរុំវាឲ្យណែនបាទយើងប្រើស្គុតរុំវារុំវាពីក្រោមឡើងលើរុំវាឲ្យណែនណាហើយរួចយើងមើលស្នាមស្នាមដែលយើងចិតហ្នឹងឲ្យវាស៊ីគ្នាអើវកាត់នេះជ្រុះតិចអត់អីអាអូខេរុំវាធ្វើយ៉ាងណាឲ្យវាណែនបាទរយៈពេលប្រហែលជា40ថ្ងៃអីវាជាប់គ្នាយើងអាចកាត់វាបានណាហ្នឹងហើយហើយកុំភ្លេចស្រោចទឹកអាជើងតម្រោនេះណាហ្នឹងហើយស្រោចទឹកវាទៅថ្ងៃម្ដងពីរថ្ងៃម្ដងក៏បានដែរបាទ stop សិនអូខេហ្នឹងហើយពេលយើងធ្វើរួចហើយយើងស្រោចទឹកអានេះផងណាកុំឲ្យវាងាប់បាទហើយរយៈពេល
40ថ្ងៃអីវាជាប់ហើយបាទអានេះយើងទុកវាសិនអ្នកអាអាជើងនេះណាអានេះមកនេះមកនេះអាយើងទុកវាសិនអានេះទុកវាសិនដល់ពេលដែលវាស៊ីគ្នាហើយយើងកាត់អានេះចោលកាត់ត្នេះនេះកាត់ត្នេះចេញមកហើយយើងកាត់អានេះចេញមកយើងអាចយកទៅដាំបានហ្នឹងហើយកាត់អានេះដល់ពេលដែលវាជាប់គ្នាណាក្រោយរយៈពេល40ថ្ងៃឯឡើងទៅអញ្ចឹងយើងកាត់អានេះចេញយើងកាត់អានេះចេញយើងអាចយកទៅដាំបានណាបាទនេះវាមានឫសឫសកែវដែលយើងបដោះគ្រាប់មកណាហ្នឹងហើយអញ្ចឹងយើងបានមេឃពូជដែលវែងបាទពេលយកទៅដាំទៅវាឆាប់បានផលនេះជំនួយការអង្គុយមើលអានេះគឺជា